ហើយមានគេនៅឯពេកមិនធៀបមួយទៀតអ្នកគ្នាកັບស្រីខ្លាំងមែនតើអូខេអស់ហើយចាំខាងនោះមិនដបងគាត់ប៉ឹងឲ្យលក់ម្ដងអីហើយមានអ្នកទិញម្ដងអីប៉ុន្តែគាត់អត់ reply ខ្ញុំដោយសារគេហិច Facebook គាត់ឲ្យគាត់បានមកវិញទេតើឥឡូវយើងត្រូវការអើគាត់ប៉ឹងខ្ញុំលក់ម្ដងទៀតជឿទី 2 អូខេឥឡូវយើងត្រូវការ review របស់គ្នាខាងនោះគឺមាន